pranzo. ខ្លះអញខ្លះដែរខ្លះខ្លះតែអញខ្លះដែរគ្នាជិតមករយយកតាស្វាគញ្ញាមានកាចាំមកពីម៉ែអែមរបស់វាតែមកតែនេះត្រូវអត់ដល់មកបក់ស្រ័យជូនភ្ញៀវ ខ្ញុំស្ពឹកមកខ្ញុំសួរហ្នឹងខរៈក្រោយប្រហែលថាអ្នកដនតែខ្ញុំច្បាស់ថ្ងៃទេថាគេឈ្មោះខោវិដឹងដនបើថាយើងដនអាក្រោយយើងដាក់កន្ទុយអសអេសទេ